បងប្អូនជាជនពិការក្រីក្រទាំង6ឃុំក្នុងស្រុកភ្នំក្រវ៉ាញដែលមន្ទីរសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាខេត្តពោធិ៍សាត់សហការជាមួយរដ្ឋបាលស្រុកនិងអាជ្ញាធរឃុំភូមិចុះស្រង់ទិន្នន័យនិងទទួលស្គាល់ជាផ្លូវការនោះត្រូវបានក្រុមការងារធ្វើពិធីចែកជូនបានសង្គមការិច្ចនិងបើកផ្ដល់ប្រាក់របបគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាតាមរយៈក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទានាព្រឹកថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2019នៅសាលប្រជុំសាលាស្រុកលោកជេងឡៃអភិបាលរងខេត្តតំណាងអាយ៉ដាមម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់និងជាប្រធានគណៈកម្មាធិការគ្រប់គ្រងរបបគោលនយោបាយជនពិការក្រីក្រក្នុងសហគមន៍ដែលអញ្ជើញចូលរួមក្នុងពិធីនោះបានថ្លែងសំណេះសំណាលនិងសួរសុខទុក្ខដោយបានលើកឡើងថាប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានបង្កើតច្បាប់ស្តីពីកិច្ចការពារនិងលើកកម្ពស់សិទ្ធិជនពិការទាំងសិទ្ធិសេរីភាពស្មើគ្នាការផ្តល់សេវាសុខភាពនិងការកាត់បន្ថយភាពរើសអើងឈរលើមូលដ្ឋាននេះក៏បានចេញអនុក្រឹត្យលេខ137អនុក្របកចុះថ្ងៃទី27ខែមិថុនាឆ្នាំ2011ស្ដីពីរបបគោលនយោបាយដែលមានវិសាលភាពចំពោះជនពិការភាពកម្រិតមធ្យមនិងជនពិការក្រីក្របំផុតនៅក្នុងព្រះរាជាណាចក្រកម្ពុជាស្របតាមអនុវត្តការងារកន្លងមកក្រុមការងារថ្នាក់ខេត្តស្រុកនិងសហការជាមួយអាជ្ញាធរមូលដ្ឋានបានចុះស្រង់ទិន្នន័យជនពិការទូទាំងខេត្តមានចំនួន 6,483 នាក់ក្នុងនោះស្រុកភ្នំក្រវ៉ាញមានជនពិការចំនួន 1,437 នាក់ហើយក្នុងចំនួននោះមានជនពិការ480នាក់ត្រូវបានចែកបានសង្គមការិច្ចនិងផ្ដល់ប្រាក់របបគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាជាលើកទី1លោកបានបញ្ជាក់ជូនថាបងប្អូនជនពិការទាំង480នាក់ក្នុងនោះជនពិការដែលមានកម្រិតមធ្យមចំនួន119នាក់ក្នុងម្នាក់ៗទទួលបានថវិកា12ម៉ឺនរៀលក្នុងមួយឆ្នាំនិងជនពិការកម្រិតធ្ងន់ចំនួន361នាក់ក្នុងម្នាក់ៗថវិកា24ម៉ឺនរៀលក្នុងមួយឆ្នាំព្រមទាំងត្រៀមផ្ដល់ប្រាក់ថ្លៃពិនិត្យសុខភាពជនពិការក្រីក្របំផុតម្នាក់ៗ3ម៉ឺនរៀលក្នុងមួយឆ្នាំនាពេលខាងមុខនេះផងដែរលោកបានទទួលស្គាល់នៅវាតម្លៃថាបងប្អូនជនពិការមួយចំនួនពិការដោយសារសង្គ្រាមព្រោះនៅស្រុកភ្នំក្រវ៉ាញមានជនពិការជាអតីតយុទ្ធជនដែលទទួលរបបគោលនយោបាយពីរដ្ឋចំនួន243នាក់ហើយមួយចំនួនទៀតដោយសារជំងឺផ្សេងៗនិងបណ្ដាលមកពីគ្រោះថ្នាក់ចរាចរណ៍តែទោះជាយ៉ាងនេះក៏ដោយបងប្អូនជនពិការទាំងអស់ត្រូវបានប្រមុខរាជរដ្ឋាភិបាលយកចិត្តទុកដាក់ជួយទំនុកបម្រុងមិនឲ្យបងប្អូនឯកោនៅឡើយលោកក៏បានអំពាវនាវនិងផ្ដាំផ្ញើចំពោះបងប្អូនជនពិការទាំងអស់ចូលរួមថែរក្សាសុខសន្តិភាពស្ថិរភាពក្រមការដឹកនាំដ៏ឆ្លៀសវៃប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីព្រមជាមួយគ្នានោះជំរុញការអភិវឌ្ឍសេដ្ឋកិច្ចគ្រួសារទៅតាមលទ្ធភាពថែរក្សាសុខភាពផ្ទាល់ខ្លួនហូបស្អាតផឹកស្អាតរស់នៅស្អាតបរិស្ថានល្អនិងយកចិត្តទុកដាក់ក្រើនរំលឹកអប់រំបណ្ដុះបណ្ដាលកូនចៅគោរពច្បាប់ចរាចរណ៍ដើម្បីកាត់បន្ថយអត្រាគ្រោះថ្នាក់ដល់អាយុជីវិតខូចខាតទ្រព្យសម្បត្តិកុំប្រើប្រាស់កុំចែកចាយគ្រឿងញៀននិងជួយជំរុញកូនចៅចូលរៀនសូត្រឲ្យបានគ្រប់គ្រប់គ្នា